បាទសួស្តីបងប្អូននេះគឺជាសកម្មភាពបាទរបស់បាទធឿនធីរ៉ាបាទកាលនៅកាបូលបាទនេះដៃគូរបស់គាត់បាទកីឡាករចិនបាទចិនហ្នឹងអាណិតគាត់ដែរបងប្អូនមកពេលដែលប្រកួតមួយធីរ៉ាគាត់ចប់ប្រកួតឡើងយន្តហោះទៅវិញខ្ញុំជូនគាត់ទៅបាទគាត់ឡើងឈឺជើងបាទជើងគាត់ឡើងហើមធីរ៉ាតាត់ហ្នឹងបាទអូយបាទធីរ៉ាគឺល្អមែនតើបាទបបាក់រដៃគូតុបទុបទល់ជាមួយនឹងគាត់ណាបងប្អូនអើយបាទនាពេលបច្ចុប្បន្ននេះបាទនេះ ring girl របស់យើងគាត់នៅពីក្រោយធីរ៉ាផ្ដល់កម្លាំងចិត្តឲ្យធីរ៉ាបាទអញ្ចឹងនេះគឺណាបាទសកម្មភាពបាទសម្រាប់បាទកីឡាករមុននឹងប្រកួតណាបាទអញ្ចឹងបងប្អូនយើងដែលកំពុងតែទស្សនានេះកំពុងជួយស្រាមមួយពីនសម្រាប់ធីរ៉ាធីរ៉ាបច្ចុប្បន្ននេះគឺអេមណាគាត់ទៅក៏នៅតែល្អដែរហើយហើយតែនេះខ្ញុំតាធីរ៉ាគឺពីនឹងក្រោយមកកន្លែងឡើយតស្ដាប់ទៅតធីរ៉ានៃការត្រៀមប្រធីរ៉ាទីបាទអឺអាយដល់ហើយណាអឺមើមកអូបាទបើគាត់ចំដែងទេកន្លែងហ្នឹងអស់ហូបតែខំដល់ហើយហ៎វាហូបទៅបើលោកទៅបើអត់ដាក់មិញទេបាទវិញអស់បាទគិតចំផងអត់ដល់ភៀមមហាបបនហូបហូបភៀមទៅកាហូបហូបបាទពីក្រោយក្រោយគោរឿងនំភួងមកទៀតអត់និយាយពីបងប្អូនលើទី1សម្រាប់ទីកន្លែងមកបាទនេះជួយទីកន្លែងមកបាទខ្ញុំអរគុណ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 អរគ